រដ្ឋមន្ត្រីសូមបង្កុលកាលនេះជូនឯកនាប្រឹកថ្ងៃពុទ្ធ10កើតខែស្រាបឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី18ខែសីហាឆ្នាំ2021នេះសម្តេចកុលាហោមសកខេងអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាអធិបតីដឹកនាំកិច្ចប្រជុំឆ្លងក្រុមសាស្ត្រក្ដីព្រៀងស្រាចរណែនាំរបស់រាជរដ្ឋាភិបាលនិងប្រកាសរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃស្ដេចអំពីការបង្កើតនិងការគ្រប់គ្រង ក្រមបងការនឹងពលុតអគីភ័យកថាបកិច្ចនឹងក្រមបងការនឹងពលុតអគីភ័យស្ម័គ្រចិត្តតាមរយៈប្រព័ន្ធវីដេអូ កិច្ចប្រជុំឆ្លងក្រុមសានៃសេចក្តីព្រៀងស្រាចំណៃណាំរបស់រាជរដ្ឋាភិបាលនិងសេចក្តីព្រៀងប្រកាសរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃស្ដីពីការបង្កើតនិងការគ្រប់គ្រងក្រមបង្ការនិងពលរដ្ឋអគិភ័យកតាបកិច្ចនិងក្រមបង្ការនិងពលរដ្ឋអគិភ័យស្ម័គ្រចិត្តនៃឱកាសនោះមានការអញ្ជើញចូលរួមពីអេដមរដ្ឋលេខាធិការប្រចាំការក្រសួងមហាផ្ទៃអេដមរដ្ឋលេខាធិការអនុរដ្ឋលេខាធិការ អេដមអាក្យស្នងកណ្កបាយជាតិអាក្យស្នងការងអាក្យនយុអាក្យនយុរងនឹងមន្ត្រីចន់ខ្ពស់กระทรวงមហាផ្ទៃមួយចំនួនទៀត សម្ដេចក្រ la ហោមសកេញអឧបនាយករដ្ឋមន្ត្រីបានចាត់តុកកិច្ចការងារនេះជាកិច្ចការដ៏មានសារៈសំខាន់ដែលត្រូវស្នើសំមតិយោបល់ជាធិធចូលបន្តថែមពីត្រដកណោមกระทรวงមហាផ្ទៃនឹងថាកិច្ចប្រជុំនៅថ្ងៃនេះក៏ដើម្បីឲ្យត្រដកណោមទាំងអស់បានដឹងនឹងជ្រាបអំពីកិច្ចការដ៏មានសារៈសំខាន់ពាក់ព័ន្ធនឹងសวัสดิភាពសង្គមសวัสดิភាពទ្រព្យសម្បត្តិសាធរណៈនិងឯកជនព្រមទាំងជាពិសេសគឺអាយុជីវិតរបស់មនុស្សទូទៅ សម្ដេចក rilas ហុមសូខិងក៏បានបន្ថែមដែរថាកាពីគ្រុយបាល់គ្នាពេលនេះគឺជាការធ្វើឡើងដោយយោងលើលិខិតបទឋានពាក់ព័ន្ធពិសេសច្បាប់ស្ដីពីការបង្ការនិងបំលុតអាគីភ័យដែលតម្រូវឲ្យមានការរៀបចំលិខិតបទឋានកតិយុត្តដូចជាអនុក្រឹត្យស្រាចរនិងប្រកាសជាដើមដែលចាំបាច់ត្រូវរៀបចំឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីបង្កភាពងាយស្រួលជូនដល់មន្ត្រីដែលជាអ្នកអនុវត្តនិងអ្នកពាក់ព័ន្ធទាំងអស់បានយល់ជ្រួតជ្រាបក្នុងការងារចូលរួមបង្ការនិងបំលុតអាគីភ័យនៅកម្ពុជា ក្នុងតាមសេចក្តីព្រៀងស្រាជរណៃណំស្តេចពីការរៀបចំក្រមការងារបង្ការនិងពន្លុតអគិភ័យកតាបកិច្ចនិងក្រមបង្ការនិងពន្លុតអគិភ័យស្ម័គ្រចិត្តកន្លងមករាជរដ្ឋាភិបាលបានកសាងច្បាប់ស្តេចពីការបង្ការនិងពន្លុតអគិភ័យអនុក្រឹតនិងលិខិតបទដ្ឋានកតិយុត្តមួយចំនួនទៀតដើម្បីចាត់តាំងអនុវត្តទុបស្កាត់ក្រុមហ៊ុនដៃអគិភ័យដែលតែងតែបានកើតមានឡើងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអាយុជីវិតធនធានធម្មជាតិនិងប៉ះពាល់គុណនយោបាយកាត់បន្ថយភាពក្រីក្រក្ររបស់រាជរដ្ឋាភិបាល សិក្តីប្រៀងស្រាចរណៃនាំនេះបានបន្តថាតន្ទឹមនឹងប្រទេសជាតិមានសកលសន្តិភាពនិងមានការអភិវឌ្ឍរីកចម្រើនគ្រប់វិស័យក្នុងនោះវិស័យសមណងមានកํานៅគូឲ្យកត់សមគលដោយសមណងខ្លះមានកំពុះចរន្តជន់រួមទាំងចន់ក្រំដីដែលមានការកើនឡើងឬការប្រាស់ប្រាស់បណ្ដាញចរន្តអាកាសិនីអូស្មាន់ចមហេសសារធាតុងីឆេះងីផ្ទុះនៅទូទាំងប្រទេសដែលអាចបង្កជាក្រុមហន្តរាយអាកិភ័យទូទាំងប្រទេសគ្រប់ពេលវេលា សេចក្តីព្រៀងបានរំលឹកថាដើម្បីឲ្យមានការជួបជុំបង្ការតុបស្កាត់ក្រុមហន្តរាយដែលបង្កឡើងដោយអាកិភ័យរាជរដ្ឋាភិបាលបានដាក់ចេញនូវវិធានការគ្រប់ក្រសួងស្ថាប័នមន្ត្រីអង្គភាពរបស់រដ្ឋគ្រឹះស្ថានសាធារណៈនិងឯកជនដែលជាគោលដៅជំរុញឲ្យមានប្លង់បង្ការនិងពន្លត់អគ្គិភ័យដូចមានចែងក្នុងច្បាប់និងលិខិតបទដ្ឋានបព៌នានាត្រូវរៀបចំឲ្យមានក្រុមបង្ការពន្លត់អគ្គិភ័យកតាបកិច្ចដែលអាចធានាក្នុងការប្រតិបត្តិការពន្លត់អគ្គិភ័យនិងកិច្ចសង្គ្រោះបឋម ក្រុមសាននេះសក្តិព្រៀងស្រាចរណៃណាំស្ដេចពីការរៀបចំក្រុមការងារនេះក៏បានចង្អុលឲ្យរដ្ឋបាលថ្នាក់ក្រមជាតិមានរដ្ឋបាលរាជធានីនិងខេត្តត្រូវរៀបចំក្រុមការងារបពលុតអគីភ័យស្ម័គ្រចិត្តដល់ភូមិឃុំសង្កាត់សហគមដើម្បីជួយចលនានឹងណៃណាំដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងនឹងសហការចូលរួមក្នុងការបង្ការនិងពន្លត់អគីភ័យនិងកិច្ចសង្គ្រោះប ක් ធម៌។ចំណាយសំណន់ដែលតម្រូវឲ្យមានការត្រួតពិនិត្យនិងបញ្ជាអំពីសวัสดิភាពអគីភ័យអគីភ័យនេះ